មិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមួយគូបានបញ្ចប់ទៅហើយហើយការប្រកួតនៅក្នុងពេលនេះជាការប្រកួតនៅក្នុងគូទី2ជាការប្រកួតមិត្តភាពអន្តរជាតិរវាងកីឡាករប្រជាជាតិកម្ពុជានិងកីឡាករដែលមកពីសាធារណរដ្ឋគីស្ទីស្ថានមុននឹងធ្វើការប្រកួតក៏សូមអនុញ្ញាតប្រកាសពីសមាជិករបស់កីឡាករទី2ដូចតទៅបង្គុលក្រហមវ័យ26ឆ្នាំកម្ពុជាម៉ែត្រ68ទម្ងន់59គីឡូក្រាមដើមកំណើតនៅភូមិតាក្រោមឃុំតាក្រោមស្រុកបណ្ដន់ខេត្តបាត់ដំបងបាត់វិសាដល់លើសង្វៀនចំនួន121ដងក្នុងនោះគឺឈ្នះ91ចាញ់25ស្មើ5និងធ្លាប់វាយដៃគូសន្លប់ចំនួន40លើកប្រកួតចុងក្រោយរបស់ពេលប៉ះកលាករថៃវាយឲ្យសន្លប់នៅក្នុងទឹកទី1ថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកសេនបុធេមកពីក្លឹបសេនបុធេប៉ែនកគុណក្បែរនៃសមាគមកីឡាបដាល់ក្រសួងមហាផ្ទៃទស្សនិកជនដល់លោកស្រីអ្នកនាងកញ្ញាក៏សូមណែនាំមកស្គាល់កីឡាករបង្គុលខមរាជាណាចក្រកម្ពុជាអ្នកលេងចិត្តសាស្ត្រគុណក្បែរបេតសង្ឃរៀបកុលឃីវវ័យ23ឆ្នាំកំពុងមានម៉ែត្រ66ទម្ងន់59គីឡូក្រាមដូចគ្នាដើមកំណើតនៅសាធារណរដ្ឋគីគីស្ថានបាត់បិសាននៅលើសង្វៀន20ដងឈ្នះ17ចាញ់2ស្មើ1និងក្លបរូគូប្រកួតសន្លប់9លើប្រកួតចុងក្រោយប៉ះកីឡាករអ៊ូបេគីស្ថានឈ្នះដោយបន្ទុកវាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោក Alexander Kono Nenko មកពីក្លឹប Achille ទស្សនិកជនលោកស្រីនៃកញ្ញាក៏សូមស្វាគមន៍កីឡាករបង្គុលគៀវដែលមកពីសាធារណរដ្ឋគីគីសាន Lady and gentlemen is a blue corner from គីគីសាន Mokame Dali Ale លោកកញ្ញាក្រាគុណប្រងការប្រគួតអំដល់លោក3So ladies and gentlemen, you are watching Kun Khmer, Friendship Cambodian and Kyrgyzstan. A 3-round for boxing and 3-minute round will be fought at 59 kg for 2 nights. Live from Phnom Penh, Cambodia, representing the red corner Kun Khmer Birdsong Khum. He's 26 years old and he's thin, 1m68 tall. His record 100 with a 75 win, 20 defeat, 40 victories coming by knockout. I represent him. The blue corner from Kyrgyzstan. Triem. Ku ti 2 kue chi ku antrajiet mattapheap Kampuchea Kyrgyzstan. Tak ti 1. And the blue corner he come from Kyrgyzstan. He 23 years old and he's thin. 1m66. His record 23 with a 20 win, 17 defeat, 2 draw and 1 victory way by knockout. Moria medalist.បាទយើងតាមដានការប្រកួតបងប្អូនទស្សនិកជនសម្រាប់ការប្រកួតបឺតសង្ឃឹម100ប្រកួតនៅលើសង្វៀនប្រដាល់គុណខ្មែរបាទប៉ុន្តែបាក់ដៃគូប្រកួតរបស់គេ23ប្រកួតទេព្រះអើយចាំមើលថាតើសមត្ថភាពយ៉ាងម៉េចបាទគីគីស្ដានបាទចាប់ផ្ដើមសម្រាប់មួយជើងឆ្វេងមួយជើងស្ដាំសងវិញរបស់មង្គលគៀវបាទអត់បាត់ពិសោធន៍ទុកឲ្យឡៃសិនយើងមកមើលបឺតសង្ឃឹមដល់ជួបបាត់ជើងឆ្វេងបឺតសង្ឃឹមបាទហើយក៏ទៅទៅព្រមជាមួយគ្នាទៀតមួយដៃឆ្វេងទាត់ជើងឆ្វេងបឺតសង្ឃឹមបាទគូប្រកួតទុំជង្គង់ញោចតិចទៅហើយប
តបាទដៃសិនមួយជើងឆ្វេងបាទសង្ឃឹមដៃឆ្វេងរបស់បាទបង្គោលខៀវទាត់ឆ្វេងរបស់បឺតសង្ឃឹមបាទបន្តទៀតបាទយើងអានថាមូខាមូខាក៏បានឬក៏ហៅថាអឺមេដាលីមេដាលីចឹងក៏បានអ្នកស្រួលស្ដាប់ចាប់គ្រារបស់សង្ឃឹមបាទគីគីស្តានមូដាលីគំដាចូលទៀតសង្ឃឹមធ្វើមួយមួយវាយតែ3តឹកទេគោះជើងក្រោមដួលអត់គួតអត់ទេគ្រាន់តែញោមពីទៅនៅនួលលើកឡើងវាយបន្តទៀតសង្ឃឹមប៉ះដៃបាទសង្ឃឹមអង្គឆ្វេងបើសង្ឃឹមអ្នកបដលគុណខ្មែរបង្គោលក្រហមលូកដៃលូកដៃអត់ទេបាទចលោដៃក៏អត់ចលោជើងតាក់មកជុំឆ្វេងដួលដៃសងបាទចាក់គ្រារបស់គីគីស្តានបបៃសិនអញ្ញាកដាលមេដាលីបាទអាចឈ្មោះមេដាលីមេដាលីចឹងទៅស្រួលស្ដាប់នាយកដួលជុំឆ្វេងសង្ឃឹមកាត់គ្រាករៀកជង្គង់ស្ដាំរបស់ខៀវកាច់ទីសិនបបៃសុំទៅមួយមួយបាទសង្ឃឹមគេលេងក្បាច់មួយមួយអត់តាន់សក្រពគូប្រកួតដល់ហើយទេទូបបិសោតនាំមុខនាំព្រៀបទៅហើយបាទមើលចំណុចពិសេសទៅកន្លែងណាអត់ទេបាទចលោដាក់ចូលទៅវិញបាទសង្ឃឹមដេញគៀងយកនេះបាទវត្តកតុយយកបបែរបស់បាទមេដាលីសបាទសង្ឃឹមមួយដៃឆ្វេងចាប់អោបរបស់មកគូខៀវកាច់គ្រាកជង្គង់សង្ឃឹមអត់ទេបាទកាច់គ្រាកកាច់គ្រាកជាប់ក្លេរុញមួយកាយឆ្វេងអង្គូតអូហើយបាទតែរបស់បឺសង្ឃឹមឆ្វេងចប់សុបហើយបាទចាប់រូបប្រមត់ហើយបឺសង្ឃឹមដាក់ជួយនេះមួយជើងក្រោមមួយដៃស្ដាំកែងបត់អត់ដល់បាទនេះខ្ញុំលេងមែនទេកុំចាំយូរវាយតែ3ទឹកទេអត់យូរទេមកទឹក3នាទីវាយតែ9នាទីរៀបរយបាទ9នាទីរៀបរយមួយដៃឆ្វេងសង្ឃឹមបាទចប់ទឹកទី1បាត់ទៅហើយយ៉ារូបភាពត្រឡប់មកវិញហើយការប្រកួតចូលដល់ទឹកទី2ហើយសំខាន់ការប្រកួតមានតែ3ទឹកទេណាប្រិមិត្តបាទទីច្រឡំ5ទឹកអីបាទតែ3ទឹកទេបាទអញ្ចឹងទឹកទី1បើសង្ឃឹមបែរយើងសួរចិត្តអ្នកគ្រប់គ្រងគុណខ្មែរណាថាចង់បាន3ទឹកឬក៏5ទឹក5ទឹក 100% សឹងតែបាទមិនសឹងទាំងអស់ទេ 100% 3ទឹកអត់មានសម្លេងទៀះដៃមកសម្លេងផងបាន 100% បាទទេជាយ៉ាងណាក៏អ្នកគ្រប់គ្រងគុណខ្មែរគាត់បានដឹងអំពីលក្ខន្តិកៈនៃការប្រកួតគុណខ្មែរនេះគឺ5ទឹកពេញលេងពេញសុបាយមើលបងវាយអស់សមត្ថភាពហើយបាច់ទៅចេញលឿនដែរបាទប្រាប់3ទឹកពេញខ្លះហើយវាលឿនពេកចឹងបាទលឿនពេកបាទទស្សនិកជនចូលដល់ទឹកទី2អ្នកលេខចិត្តសាស្ត្រគុណខ្មែរបឺនសង្ឃឹមកាលនេះប៉ះជាមួយកីឡាករបាទចំមកស្រួចមកពីគីគីសានអត់ស្គាល់រៀនទេនឹងបាទអត់ស្គាល់ទេបាទបើមើលទៅដូចតំណងរបស់គេដែរបាទតំណងរបស់គេដែរហើយបាត់ប្រសាទទៅ20ដងនេះ20ដងបាទជា7ដល់10ដងចាញ់ទៅ2ដងចឹងអាចថាគួរសមដែរឥឡូវជិះមើលប៉ះជាមួយបឺនសង្ឃឹមរបស់យើងជាង100ប្រគួតបាទហើយបឺនសង្ឃឹមនឹងស្រាប់ហើយក្បាច់របស់គាត់បាទលំដាប់ A សុខខ្មែរគីឡូ57បាទទាត់ឆ្វេងមកស្ដាប់របស់បឺនសង្ឃឹមចាក់សង្គងអូយចាប់អប់បាទគឺក្លាកោបាទមូខាមេដាលីបាទអាដាដាលីដាលីទៅស្រួលអូឈ្មោះវែងឈ្មោះ72ម៉ែត្រឈ្មោះបាទដាលីក្លាកោគីស៊ីសានឆ្វាក់ឆ្វេងមួយបាទសនជិតល្អមែនទែនបាទអត់អីទេសម្រាប់កីឡាករបាទគីគីសានបាទអាលីដាលីមាត់មាត់ឲ្យឆ្វេងរបស់បឺនសង្ឃឹមចាប់គ្រាជាប់បាក់បិទជង្គង់បានល្អមែនទែនបាទនិយាយទៅបឺនសង្ឃឹមអត់មានឱកាសឡើងជង្គង់បានទេបាទបិទជាប់ហើយមើលទៅកាបកកាយចន្លោះទីបាទទាត់ឆ្វេងមួយជើងបាទថយសិនបាទនិយាយទៅអត់ចូលគៀកបានទេអត់ហ៊ានចូលគៀកបឺនសង្ឃឹមជាឆ្វេងរបស់ដាលីឆ្លក់ឆ្វេងរបស់បឺនសង្ឃឹមដាក់ចូលដាក់ចូលដាក់ចូលដាលីថយឲ្យមកឆ្វេងចាំឲ្យយ៉ាចាប់អោបជាប់ទៀតអើយបាទដាលីនេះបកកែតំណង MMA នេះតំណងមកចាញ់ស្ដាយមកបកកែចាប់អោប
ៀតឆ្លាក់ឆ្វេងបាត់កែរបស់បើចង្កឹមម៉ាឆ្វេងមកជើងទៀតបាទដាលីធ្វើធម្មតាបាទអត់ទាន់គេថាអត់ទាន់មានបញ្ហាអីទេបាទនៅទប់ទល់បានដល់ឆ្លាក់ឆ្វេងមួយម្ដាយល្អមែនទេរបស់បើចង្កឹមបាទនេះផ្ដាល់ខេតបាត់ដំបងរបស់យើងនេះអាយ៉ានេះវត្តកន្ទុយបាទអ៊ីចឹងអ្នកឈ្នះគូបូតាឧបត្ថម្ភ400,000បន្ថែមលើកម្លាំងខ្លួនចាប់អោតបាត់កែឆ្វេងគ្នាមួយល្អមែនទេឆ្វេងម្ដាយទៀតរបស់បើសង្គមកោះកែមួយទៀតបាទឆក់ខ្លីខ្លីចាប់បបាយពីមេរតនាឲ្យវាយបន្តទៀតបាទដាលីអត់ទាន់មានអាការៈថារៀងគេហៅថារៀងត្រុតត្រោមនោះទេបាទគេហៅថាអេមសេមណាបាទនៅអេមសេមទៀតបាត់កែប៉ុន្តែសាច់កំហមកហើយទៅមុខអីក៏ជួមបាទជួមដោយសារកដាប់ដៃកែរបស់បើសង្គមបើសង្គមថាអូយថយម្លឹងម្លឹងថយទៅណាចូលមកឆ្វេងម្ដាយដាលីថាអត់ទេអត់ទេអត់ចូលព្រះផ្ដាស់ទេកែងកែងប្រាដើរខ្លាំងណាចូលល្មមផងចូលមកកែងខ្ញុំអាចសឡប់បាទនេះក្នុងចិត្តដាលីនិយាយចឹងណាហើយក៏ឆ្លាតដែរជីវិតកាន់តែល្អប្រសើរគូបូតានៅក្បែរអ្នកដើម្បីជីវិតល្អប្រសើរបំផុតសូមជម្រាបភ្នាក់ងារចាយចាយគូបូតា25ខែរាជធានីដែលនៅជិតផ្ទះរបស់លោកអ្នកដើម្បីខ្លាយខ្លួនទៅជាម្ចាស់គ្រឿងយន្តកសិកម្មគូបូតាមុនរដូវដាំដុះចូលមកដល់អ្នកទឹកចង្ក្រៅបាទសូមគណងរោឲ្យទឹកចង្ក្រៅ3 rounds ជួអន្តរជាតិមិត្តភាពកម្ពុជាគីរីស្ថានទឹកទី3ដែលជាទឹកឯករាជ្យ final round the red corner គុនខ្មែរ Cambodia and the blue corner from Kyrgyzstan 3 rounds of a boxing and 3 minutes around that is a final roundដល់ចូលសម្រាប់ការប្រកួតមួយដៃឆ្វេងរបស់បើសង្គមបើសង្គមលូកឆ្វេងបាទអេលូកសង្គមលូកស្ដាំលូកស្ដាំលូកស្ដាំអត់ទេបាទបាំងប្រកួតទៅតាមតាសិនទៅតាមតាសិនមើលអត់ឃើញឲ្យទៅតាមធាក់ជើងឆ្វេងរបស់មេរាលីបាទសង្គមក៏លូកឆ្វេងបដៃត្រង់ស្រូសជ័យបើសង្គមខំដល់ចូលតាត់ជើងឆ្វេងរបស់បង្គោលខៀវបើសង្គមលើកជើងអត់ធាក់បាទមិនត្រឹមតែចលោមួយជើងមួយដៃរបស់បើសង្គមបាទបាំងទៅលើបកគោលទៀតបាំងពេញតំបងកាយនេះកាមេរ៉ាផងកាមេរ៉ាមិនផងអេដមីនផងវល់អរអ្នកមើលបងបាទតែយើងមើលពីនេះទៅអាមើលបាំងបកគោលផងអាបាំងកាមេរ៉ាមិនបាំងអាអ្នកថតផងវល់អរលីងបាទញ៉ែអញ្ញៃហូតលេខដាក់គ្មានអូយសំចាញ់អស់លោកបាទអាចូលក្រោមម្ដងចិត្តឡើងឈោលើអេចាំទៅអត់មានអ្នកដសូអ្នកមើលនិយាយអត់ដឹងខ្លាចខុសនេះបាទតរទៀតចូលកន្លែងដើមមកចូលចូលចំកន្លែងអ្នកញ៉ៃចាំបាត់ហើយមានអីទៀតបាទមានអីបើសង្ឃឹមដើរចូលមួយដៃឆ្វេងកាយឆ្វេងបើសង្ឃឹមបាទទៅកន្លែងទៅលឿនមិនមើលឃើញអូហុយបាទតរទៀតបើសង្ឃឹមក៏ប៉ះដៃទាត់ជើងស្ដាំរបស់លីដាលីបើសង្ឃឹមចូលដៃឆ្វេងបាទបើសង្ឃឹមនេះគេថាអង្គឆ្វេងទៅសម្លាប់គូប្រកួតផ្ដួលគូប្រកួតអត់តាន់បានទេបាទបង្គោលគៀវនេះគេហៅចល័តទីលឿនលះមែនទេបាទនិយាយពីចំចល័តទីដកថយលឿនអត់ហើយបើសង្ឃឹមវាយបានមួយដៃឆ្វេងបើសង្ឃឹមពីនេះវាយយើងបដូរគ្នាតិចបាទក៏ក្រៅហើយមួយដៃឆ្វេងបើសង្ឃឹមបាទទៅកន្លែងបាំងទៀតអត់ឃើញឲ្យទៅតាមតាសិនបាទតាមើលអត់ឃើញនិយាយអត់ត្រូវទេទូរិយជនឲ្យទៅតាមតាសិនអ្នកណាវាយអ្នកណាទុកម្លែកសិនបាទរឿងសំខាន់បើសង្ឃឹមអោបកាច់កោកាច់កោគ្រាអញ្ញាកដាលបំបាយបាត់ទៅហើយបាទតោះទៀតទៅកន្លែងមើលឃើញបើសង្ឃឹមគៀងទៅកន្លែងបាំងទៀតចប់ទៀតបាទបាទបើសង្ឃឹមដើរចូលបាទចលោដៃឆ្វេងលើកជង្គង់មួយដៃក្រោមបាទស្ដាប់ក៏ចេះដែរសង្ឃឹមកុំថាអត់ចេះដាច់គ្រាបបវលមកជុំទៅតាមតារាកាច់បវលមួយជង្គង់ទៀតសើបាទស្រាលស្រាលមេដាលី
បាទមេដាលីដកថយចឹងសង្ឃឹមចលោឆ្វេងមួយដៃស្វេងបាទតទៅទៀតសង្ឃឹមចលោស្ដាំចលោស្ដាំដេញវៃដេញវៃដេញវៃឆ្វេងមួយដៃឆ្វេងមួយដៃឆ្វេងសង្ឃឹមមួយកាយឆ្វេងសង្ឃឹមបាទបើសង្ឃឹមបោះជង្គង់ឆ្វេងទៅទៀតអូហូយបាទក្រោកដែរសង្ឃឹមបង្គោលខៀវលះដល់ទីលឿនណាស់អូចប់ទឹកទី3ចប់ទឹកទី3បាទចប់ទឹកទី3សម្រាប់ការប្រកួតអាយចាំមើលមើលបាទអ្នកណាទទួលបានលទ្ធផលនេះរូបភាពយឺតបើសង្ឃឹមតាត់ជើងឆ្វេងមួយមកប្រាវតរទៀតមួយដៃឆ្វេងរបស់បើសង្ឃឹមមួយជើងឆ្វេងរបស់សង្ឃឹមបាទសម្មើយឺតភ្លេងក៏ថ្លង់បាទក៏ទៅតាមស្ដារហើយយោបាទ3ទឹកបានបញ្ចប់ទៅហើយសម្រាប់ការប្រកួតបាទអញ្ចឹង3ទឹកហើយបានបញ្ចប់បាទហើយសម្រាប់ការប្រកួតប្រិមិត្តកាត់យល់ខ្លួនឯងទៅបាទយ៉ាងណាយ៉ាងណីចាំមើលបន្ទុកបាទកីឡាករគីគីស្ថាននេះគឺគាត់ឆ្លាតគាត់អត់ហ៊ានចូលវាយបដូរជាមួយបើសង្ឃឹមទេបាទនិយាយទៅបើសង្ឃឹមតាមវាយរហូតដែរបាទអញ្ចឹងគាត់រៀងខ້ອຍច្រើនបាទខ້ອຍច្រើនបាទអញ្ចឹងទៅក៏បើនិយាយទៅថាជក់ក៏វាមិនសូវជាជក់ចិត្តដោយសារបែកគីមខាងទៀតភាកគីមខាងទៀតបងគាត់ក៏មិនសូវហ៊ានដូរជាមួយបាទតែចាំដល់បើសង្ឃឹមឈ្នះដល់បន្ទុកបាត់ហើយថាមេដាលីដល់បន្ទុកបាទបើសិនជាកីឡាករបរទេសនេះគាត់បដូរជាមួយបើសង្ឃឹមបន្តិចបាទល្អមើលបាទសូមជើញទទួលការឧបត្ថម្ភពីគូបូតា40ម៉ឺនរៀលបាទសូមអញ្ញាកដាលបាទអញ្ញាកដាលបាច់វិញកីឡាយកខ្លួនឯងយកខ្លួនឯងបកលខ្លួនឯងមកចាប់ចប់បាទយកខ្លួនឯងលើកខ្លួនឯងទេបងបាច់បាយទឹកលុយ